យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍600ខែវិសាខឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី5ខែឧសភាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានគណៈបកភ្លើងទៀននឹងចូលរួមការបោះឆ្នោតប្រសិនបើស្ថានភាពនយោបាយវិលមករកភាពប្រក្រតីឡើងវិញបណ្ដាញព្រះសង្ឃឯករាជ្យហៅការចាប់សឹកសមាជិកមួយអង្គទាំងបង្ខំថាជាការគំរាមកំហែងផ្នែកនយោបាយពលរដ្ឋថាបទល្មើសនេសាទនៅបឹងខ្សាច់សក្នុងខេត្តព្រៃវែងនៅតែបន្តកើតឡើងដោយសារអំពើពុករលួយពលរដ្ឋខេត្តក្រចេះចំនួន5អ្នកស្លាប់ហើយជាង10អ្នកផ្សេងទៀតកំពុងស្ថិតក្នុងការសង្គ្រោះបន្ទាន់ដោយសារពលទឹករួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាគណៈបកភ្លើងទៀនបញ្ជាក់ចំហថាប្រសិនបើបរិយាកាសនយោបាយវិលមករកភាពល្អឡើងវិញនោះគណៈបកនឹងចូលរួមការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនៅតែអះអាងដដែលថាកម្ពុជាសប្ដងមិនមានជួបវិបត្តិអ្វីទាំងអស់និងចាត់ទុកថាការមិនចូលរួមការបោះឆ្នោតរបស់គណៈបកភ្លើងទៀនគឺជាសិទ្ធិរបស់គណៈបកនោះប៉ុណ្ណោះពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ទោះបីគណៈបកភ្លើងទៀនដែលអតីតជាគណៈបកសំរងស៊ីបានចេញសេចក្តីថ្លែងការណ៍ធ្វើពិធីការចូលរួមការបោះឆ្នោតជាតិខែកក្កដាខាងមុខក្តីប៉ុន្តែប្រធានគណៈបកលោកទៀវវណ្ណុលអះអាងនៅថ្ងៃសៅរ៍ទី5ឧសភានេះថាគណៈបកភ្លើងទៀននៅរក្សាគោលជំហរនិងរចនាសម្ព័ន្ធដដែលក្រែងបរិយាកាសនយោបាយធូរស្រាលគណៈបកនឹងចូលរួមការបោះឆ្នោតវិញដែលយើងចង់ចូលរួមក្នុងការប្រកួតប្រជែងប៉ុន្តែក្នុងការប្រកួតប្រជែងទៅត្រូវតែឲ្យមានសិទ្ធិស្មើគ្នានៅក្នុងការប្រកួតប្រជែងនេះណាឧទាហរណ៍ដោយថាយើងចូលទៅលេងប្រកួតជាកីឡាណាក្រុមពីរប្រកួតគ្នានៅក្នុងលានហើយបើសិនជាគេចូលដៃចូលជើងយើងហើយគេថាឲ្យយើងទៅប្រកួតជាមួយគេតែតែយើងថាទៅប្រកួតបានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបដិសេធការលើកឡើងរបស់គណៈបកភ្លើងទៀនថាការបោះឆ្នោតខាងមុខមិនសេរីនិងយុត្តិធម៌ហើយថាគណៈបកភ្លើងទៀនមិនត្រូវយកលេសនេះធ្វើពិធីការបោះឆ្នោតឡើយតែគាត់មិនចូលរួមធ្វើការប្រកួតប្រជែងក្នុងការបោះឆ្នោតនេះទេខាងមុខអានឹងជាសិទ្ធិរបស់គាត់ទេបាទតែគាត់មិនចូលរួមបោះឆ្នោតទេជាសិទ្ធិរបស់គាត់ណាតែកំពុងមានសិទ្ធិទលំទលាយគាត់ចង់ចូលរួមក៏បានគាត់មិនចូលរួមក៏បានវាអាស្រ័យទៅលើគាត់អត់មានអំណាចសំខាន់គាត់អត់មានអំណាចទៅទុកបុកម្នាញ់គាត់ទេទោះបីយ៉ាងណាក៏ដោយមន្ត្រីឃ្លាំមើលការបោះឆ្នោតគាំទ្រក្តីកង្វល់របស់គណៈបកភ្លើងទៀនថាជាក្តីកង្វល់សំស្របមន្ត្រីផ្នែកអង្គទេសជាន់ខ្ពស់របស់អង្គការ Comprel លោកខនសវាងមានប្រសាសន៍ថាបើរបបលោកហ៊ុនសែនចង់ឲ្យអន្តរជាតិទទួលស្គាល់ការបោះឆ្នោតនាពេលខាងមុខរបបក្រុងភ្នំពេញត្រូវយកក្តីកង្វល់អន្តរជាតិមកពិនិត្យនិងដោះស្រាយវាមិនខុសអីអំពីសហគមន៍ជាតិនិងអន្តរជាតិគេលើកឡើងនេះគឺថាជាចំណុចមួយដែលមានការព្រួយបារម្ភហើយគេតែងតែអំពាវនាវឲ្យរាជរដ្ឋាភិបាលមានការជជែកហើយនឹងបើកផ្លូវសិទ្ធិនយោបាយនៃអតីតសមាជិកនៃសមាជិករបស់សង្គមបកសង្គ្រោះជាតិ118រូបហ្នឹងសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបសម្ដែងការព្រួយបារម្ភការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយរបបលោកហ៊ុនសែនតាមរយៈការផ្ដាច់ជំនួយទាំងស្រុងដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាមេរិកក៏បានផ្អាកទឹកដីការមន្ត្រីរបបលោកហ៊ុនសែនមិនឲ្យជន់ទឹកដីអាមេរិកទៀតផងចំណែកប្រទេសជប៉ុនក៏ចង់ឃើញការបោះឆ្នោតនៅខែកក្កដាខាងមុខឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់ពលរដ្ឋខ្មែរដែរមកទល់នឹងថ្ងៃសៅរ៍ទី5ឧសភានេះមានគណៈបក2ហើយដែលសម្រាប់ធ្វើពិធីការបោះឆ្នោតខែកក្កដាខាងមុខរួមមានគណៈបកអំណាចខ្មែរនិងគណៈបកភ្លើងទៀន
ចំណែកគណៈបកដែលបានចុះឈ្មោះចូលរួមការបោះឆ្នោតមាន3និងគណៈបកនយោបាយចំនួន21ទៀតកំពុងបំពេញបែបបទខ្ញុំយុនសាមៀនអេស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកណានីងជាទីមេត្រីគណៈកម្មការចំពោះកិច្ចនៃគណៈបកសង្គ្រោះជាតិប្រមានថាប្រសិនបើគណៈបកសង្គ្រោះជាតិមិនអាចចុះឈ្មោះចូលរួមការបោះឆ្នោតបាននៅត្រឹមថ្ងៃទី14ខែឧសភាទេនោះគណៈបកនេះនឹងពិចារណាធ្វើពហិការបោះឆ្នោតនៅពេលខាងមុខបាទសូមលោកណានីងរងចាំស្ដាប់បទសម្ភាសន៍រវាងលោកជុនច័ន្ទបុត្រនិងអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិលោកយ៉ែមបុញរិទ្ធនៅក្រៅព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចទៀតបាទក្រុមបណ្ដាញព្រះសង្ឃអេក្រីដើម្បីយុទ្ធធម៌សង្គមចាត់ទុកការចាប់សឹកសមាជិករបស់ខ្លួនពីសំណាក់អាជ្ញាធរនៃរបបក្រុងភ្នំពេញជាការគំរាមកំហែងទៅលើព្រះសង្ឃផ្សេងៗទៀតអាជ្ញាធរថាមានភស្តុតាងគ្រប់គ្រាន់ក្នុងការផ្សឹកនោះប៉ុន្តែស្ថាបនិកបណ្ដាញព្រះសង្ឃអេក្រីពីក្រៅប្រទេសវិញយល់ថាការចាប់សឹកព្រះសង្ឃទាំងបង្ខំដូច្នេះដោយសារអាជ្ញាធរបារម្ភថាសមាជិកបណ្ដាញព្រះសង្ឃអេក្រីមានឥទ្ធិពលក្នុងការពន្យល់ឲ្យញាតិញោមមិនឲ្យចេញទៅបោះឆ្នោតតាមការរៀបចំរបស់របបក្រុងភ្នំពេញទើបមានការចាប់សឹកមួយដើម្បីគម្រាមដល់ព្រះសង្ឃអង្គផ្សេងបែបនេះលោកវ៉ែនសមិទ្ធរាយការណ៍ព័ត៌មាននេះព្រះសង្ឃហើយទាំងធ្វើខົບខិតគ្នារបស់អាជ្ញាធរនិងមន្ត្រីសង្ឃនៅស្រុកសណ្ដានដែលប្រូតគ្នាចាប់បង្ខំសមាជិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមផ្សឹកភ្លាមៗនៅគ្រាដែលព្រះចៅអធិការវត្តនិងព្រះសង្ឃក្នុងវត្តបាននាំគ្នាទៅទស្សនកិច្ចទាំងអស់គ្នានៅខេត្តរតនគិរីថាជារឿងអយុត្តិធម៌សម្រាប់ព្រះសង្ឃសេងនារាសមាជិកបណ្ដាញព្រះសង្ឃឯករាជ្យព្រះដាជគុណបូបេតគង់នៅវត្តប្រយូវងរាជធានីភ្នំពេញឲ្យអាស៊ីសេរីដឹងថាកាលពីថ្ងៃទី4ឧសភាព្រះសង្ឃសេងនារាត្រូវបានអាជ្ញាធរនិងមន្ត្រីសង្ឃស្រុកសណ្ដានខេត្តកំពង់ធំយកកម្លាំងប្រហែល5ឬ6ឡានហើយចាប់បង្ខំឲ្យព្រះអង្គសឹកភ្លាមៗខណៈដែលក្នុងវត្តមានព្រះសង្ឃតែប្រមាណអង្គចាំនៅវត្តព្រោះព្រះសង្ឃដទៃទៀតរួមទាំងព្រះចៅអធិការផងបាននាំគ្នាទៅទស្សនកិច្ចនៅខេត្តរតនគិរីគាត់គាត់ថាអាជ្ញាធរដែនដីហើយនឹងមន្ត្រីសង្ឃស្រុកនឹងគួរមានគំនិតអគតិធ្វើបែបយ៉ាងនេះបងនិយាយទៅវាអត់ធម្មវាអត់ទំនួលខុសត្រូវក្នុងភាពជាអ្នកដឹកនាំក្នុងភាពជាមេដឹកនាំនៅក្នុងសង្គមកម្ពុជាយើងបើប្រសងលោកខុសវិន័យខុសច្បាប់ពុទ្ធសាសនាខុសអីអានឹងវាគួរសមតែអនុគុណលោកអ្នកចាប់ស្កលោកអីលោកនឹងហៅទៅអប់រំមុននឹងចាប់ស្កលហៅទៅអប់រំម្ដងពីរដងនៅលេខថាលោកទៅលួចទ្រព្យសម្បត្តិនៅតីឬក៏ទៅចាប់លោកកូនគេឬអីអានឹងវាគួរយើងសឹកព្រមព្រៀងលើធ្វើបញ្ហាអីក៏ឈួរធនធ្ងោព្រះសង្ឃព្រះនាមសេងនារាគង់នៅវត្តពោធិសារារាមហៅវត្តទឹកម្លៀងស្ថិតនៅក្នុងឃុំសណ្ដានស្រុកសណ្ដានខេត្តកំពង់ធំត្រូវបានអាជ្ញាធរបញ្ជាក់ថាការចាប់សឹកព្រះអង្គដោយសារព្រះអង្គបានបង្កើតគណនី Facebook คล้ายๆមួយដើម្បីវាយប្រហាររបបក្រុងភ្នំពេញនិងបានចោទអភិបាលស្រុកសណ្ដានខេត្តកំពង់ធំថាជាជនជាតិវៀតណាមប៉ុន្តែសមាជិកបណ្ដាញព្រះសង្ឃអេក្រីតព្រះដាជគុណបូបេតបដិសេធការចោទប្រកាន់របស់អាជ្ញាធរព្រះអង្គមានសង្ឃដីកាថាព្រះសង្ឃសេងនារាគ្រាន់តែបង្ហោះទស្សនៈថាគណៈបកកាន់អំណាចសពថ្ងៃមិនមែនជារបស់ប្រជាពលរដ្ឋខ្មែរទេតែបកនេះជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រះដាជគុណបូបេតបន្តថាអាជ្ញាធរស្រុកសណ្ដានមានការគុំគួននឹងក្រុមបណ្ដាញព្រះសង្ឃឯករាជ្យយូរណាស់មកហើយដោយសារព្រះសង្ឃឯករាជ្យតែងតែរាយការណ៍ពីការកាប់បំផ្លាញព្រៃឈើនៅខេត្តកំពង់ធំចំនួនដីធ្លីផលប៉ះពាល់ពីក្រុមហ៊ុនសម្បត្តិរបស់វៀតណាមនៅខេត្តនេះជាដើមជាហេតុធ្វើឲ្យអាជ្ញាធរក្នុងរបបក្រុងភ្នំពេញរកឱកាសកំចាត់ក្រុមប្រសង់ឯករាជ្យចេញពីតំបន់នោះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីក្រុមអាជ្ញាធរនិងមន្ត្រីសង្ឃស្រុកសណ្ដានដែលរួមគ្នាបង្ខំផ្សឹកប្រសង់សេងនារាបានទេនៅថ្ងៃទី5ឧសភា
ប៉ុន្តែអភិបាលស្រុកសណ្ដានលោកឡុងគីសឹងត្រូវបានវិទ្យុបារាំងអន្តរជាតិស្រង់សម្ដីនៅថ្ងៃនេះថាលោកមានឯកសារគ្រប់គ្រាន់បង្ហាញថាព្រះសង្ឃសេងណារ៉ាបានធ្វើផ្ទុយពីវិន័យសង្ឃតាមរយៈការតាំងខ្លួនជាពលរដ្ឋធម្មតាបង្កើតសារវាយប្រហារថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ក្នុងរបបក្រុងភ្នំពេញអភិបាលស្រុកសណ្ដានអះអាងថាព្រះសង្ឃសេងណារ៉ាបានទទួលស្គាល់កំហុសខ្លួនឯងហើយចំពោះការចោទប្រកាន់រូបលោកថាជនជាតិវៀតណាមនោះលោកឡុងគីសឹងប្រកាសថាលោកមិនចាប់អារម្មណ៍ការចោទប្រកាន់នេះឡើយខណៈការផ្សឹកប្រសងសេងណារ៉ាក៏មិនមែនដោយសារមូលហេតុដែលប្រសងចោទប្រកាន់លើរូបលោកដែរនេះជាករណីទី2ហើយដែលមានការចាប់ផ្សឹកប្រសងសមាជិកបណ្ដាញប្រសងឯករាជ្យដោយករណីទី1គឺជាការចាប់ផ្សឹកប្រសងព្រះនាមហ៊ុនសុផានីនៅខេត្តបាត់ដំបងដោយចោទព្រះអង្គតាក់ទងទៅនឹងការប្រើប្រាស់កំភ្លើងជ័រព្រះតេជគុណប៊ូបេតបញ្ជាក់ថាតាមពុទ្ធវិន័យបើគ្រាន់តែនិយាយស្ដីខុសគឺគ្រាន់តែហៅទៅអប់រំមិនដល់ថ្នាក់ចាប់ផ្សឹកទេតែទោះជាយ៉ាងណាព្រះអង្គនៅតែអះអាងថាករណីចាប់ផ្សឹកព្រះសង្ឃសេងណារ៉ាគឺជាការចង់កំចាត់ក្រុមបណ្ដាញព្រះសង្ឃឯករាជ្យចេញពីតំបន់ស្រុកសណ្ដានជាជាងករណីប្រព្រឹត្តល្មើសច្បាប់ឬព្រះវិន័យខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនៅនឹងជាទីមេត្រីបាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យគឺប្រដ័ជគុណបុត្របន្ទិញដើម្បីសូមប្រតិកម្មជំវិញការចាប់ផ្សឹកនេះបាទថ្វាយបង្គំប្រដ័ជគុណបុត្របន្ទិញបាទកណាអូយនិនពូញោមសក្តិយានិងសហការីបាទកណាដឹកគុណពាក់ព័ន្ធទៅនឹងការចាប់ផ្សឹកនេះតើដឹកគុណមានប្រតិកម្មយ៉ាងណាដែរជំនួញបញ្ហានេះដឹកគុណចម្រើនពូដោយអាត្មាតែលើកឡើងតាមវិទ្យុអាស៊ីសេរីនិងតាមបណ្ដាញសង្គមលើកមុនមកហើយថារឿងស្រុកខ្មែរសប្ងៃនេះគឺពីប្រើអសរចរ3ចោតនិងចាប់យើងហើយនឹងចាប់ចងហ្នឹងឯងចម្រើនចោតចាប់ចងហ្នឹងគឺថាវាជារឿងទំលាប់របស់អាជ្ញាធរក្រុងភ្នំពេញផ្ដាច់ការសប្ងៃប៉ុន្តែស្មោះសូមឆ្លើយទៅជាមួយនឹងទង្វើរបស់អាជ្ញាធរដែលធ្វើមកលើសមាជិកបណ្ដាញប្រសងឯករាជ្យនេះគឺដោយសារមានការភ័យខ្លាចនឹងការងារសុចរិតរបស់បណ្ដាញប្រសងឯករាជ្យពីព្រោះពួកផ្ដាច់ការគេមិនដែលអនុមោទនាឬក៏រីករាយជាមួយនឹងអំពើល្អរបស់បុគ្គលណាមួយដែលជាជនរួមជាតិរបស់ខ្លួននោះទេគេមើលឃើញការងាររបស់បណ្ដាញប្រសងឯករាជ្យនឹងវារីកទលំទលាយទៅដល់សហគមន៍ជនបទពីដើមមិញបណ្ដាញប្រសងឯករាជ្យធ្វើការក្នុងទីក្រុងប៉ុន្តែអាត្មាមើលឃើញថាដើម្បីឲ្យមានការផ្លាស់ប្ដូរអេរយាបទនឹងការគ្រប់គ្រងពួកបដិការទោះលើយើងពន្រីកខ្លួនទៅតាមជនបទដាច់ស្រយាលហើយឲ្យអ្នកជនបទដាច់ស្រយាលនឹងរួមចំណែកក្នុងការក្រោកឈរឡើងអានឹងមិនអាចធ្វើការផ្លាស់ប្ដូរសង្គមដេរឆានមួយនេះបានចឹងហ្នឹងបងដូច្នេះហើយបានសមាជិកបណ្ដាញប្រសងឯករាជ្យនឹងជាជំរុំឲ្យជាសម្បុកឲ្យនៅក្នុងស្រុកសណ្ដាននឹងគឺសម្បុកហ្នឹងបងហើយបើសិនជាគេបំបែកសម្បុកបាននៅក្នុងតំបន់នោះគឺអ្នកដទៃខ្លាចរអានឹងគេចចេញហើយសម្បុកបណ្ដាញប្រសងឯករាជ្យមួយទៀតដែលជាសម្បុកសុចរិតនឹងគឺនៅក្នុងខេត្តបាត់ដំបងអញ្ចឹងគេធ្វើគេពិចារណាគេតាមដានគេស្ការមើលតើសក្តានុពលបណ្ដាញប្រសងឯករាជ្យឈរទីតាំងណានៅក្នុងតំបន់ណាហើយបើសិនគេដឹងថាបណ្ដាញប្រសងឯករាជ្យខ្លាំងនៅតំបន់ណាគេទៅចាប់ធ្វើបាបនៅតំបន់នឹងដើម្បីរៀបរៀងឲ្យអ្នកដទៃដែលមានបំណងចង់ចូលរួមពន្រើជាតិដោយសុចរិតនឹងខ្លាចដើរចេញប៉ុន្តែចំពោះទង្វើទាំងអស់នេះដោយញោមបានស្ដាប់ព្រះអង្គបុបេតហើយនិងព្រះអង្គណារ៉ាខ្លួនព្រះអង្គផ្ទាល់នឹងមិនដែលមានការរៀបថយទេចំពោះការចាប់ដាក់គុកនេះ
ដូចជាព្រះអង្គហ៊ុនសុផានីចាប់ក៏នៅតែញញឹមដាក់គុកក៏នៅជាធម្មតាចេញមកវិញនៅពន្រកាដដែលទៀតហើយការតាំងចិត្តរបស់អាត្មាដែលជាស្ថាបនិកជាអ្នកបង្កើតគណិតទស្សនៈនៃការជំរុញឲ្យប្រសង់ក្រោចឈោការពារប្រសង់និងការពារទឹកដីនេះគឺនៅព្យាយាមរក្សាតម្លៃឲ្យនៅដដែលហើយនឹងគាំទ្រអ្នកណាដែលហ៊ានពាក្យលីដើម្បីជាតិហ៊ានជាប់គុកដើម្បីសេចក្តីល្អជាប់គុកដើម្បីការពារទឹកដីហើយការជាប់គុកនឹងការទទួលរងការចាប់សឹកនៅពេលនេះមិនមែនស៊ីឈ្នួលស្ថាបនិកបណ្ដាញប្រសង់ហើយមិនមែនស៊ីឈ្នួលបុគ្គលណាមួយដែរតែស៊ីឈ្នួលបណ្ដាជាតិសាសន៍ខ្មែរស៊ីឈ្នួលបណ្ដាពុទ្ធសាសនាខ្មែរហើយសូមអរញាតញោមដែលជាពុទ្ធបរិស័ទខ្មែរនេះដែលជាអ្នកស្រឡាញ់សេចក្តីល្អស្រឡាញ់សុចរិតស្រឡាញ់ទឹកដីសូមចូលរួមបន្តគាំទ្រលើកទឹកចិត្តឲ្យបណ្ដាញប្រសង់អេកេរីកនឹងមានស្មារតីរឹងមាំហើយស្មារតីនឹងដោយយុទ្ធសាស្ត្រប្រែរូបភាពមិនបង្ហាញថាតើបណ្ដាញប្រសង់មានគ្នានៅកន្លែងណាហើយនឹងខ្លាំងកតាអីដែលបណ្ដាញប្រសង់ខ្លាំងហើយរឿងទី2ដែលអាញាធោហ៊ុនសែនភ័យសប្ងៃនេះគឺក្រែងបណ្ដាញប្រសង់អេកេរីកធ្វើពាក្យហេតុការមិនចូលរួមបោះឆ្នោតឆ្នាំ2018មិនត្រឹមតែសមាជិកបណ្ដាញប្រសង់អេកេរីកមិនចូលរួមធ្វើពាក្យមិនចូលរួមបោះឆ្នោតនៅក្នុងឆ្នាំ2018ប៉ុណ្ណោះទេក្រែងបណ្ដាញប្រសង់អេកេរីកនឹងប្រើសក្តានុពលរបស់លោកដើម្បីជំរុញពោអំពាវនាវទៅដល់ញាតិញោមកុំអោយទៅបោះឆ្នោតឆ្នាំ2018ដើម្បីនឹងកាត់ឫសផ្ដាច់ការចូលនៅក្នុងស្រុកខ្មែរនោះដោយពីសិក្សាឃើញតែឆ្នាំ2017បណ្ដាញប្រសង់អេកេរីកធ្វើជាអ្នកអង្កេតការហើយកន្លែងណាដែលបណ្ដាញប្រសង់អេកេរីកធ្វើជាអ្នកអង្កេតការកន្លែងនោះគឺមានសុក្រិតឬការរឹបចម្លែកឆ្នោតចំណុចនោះហើយរឿងអាញាធោះចាប់សឹកនេះវាអត់មានពាក្យពន់នឹងពុទ្ធវិន័យទេគឺវាពាក្យពន់នឹងនយោបាយចោតប្រកាន់គណៈបព្វជិជនកម្ពុជាប៉ុន្តែយើងមើលពីពាក្យសម្ដីនៃការចោតប្រកាន់វាមិនធ្ងន់ធ្ងរទេគឺតែចោតថាគណៈបព្វជិជនគ្រាន់តែយកពាក្យប្រជាជនកម្ពុជាមកដាក់ប៉ុន្តែมันបានបំរើផលប្រយោជន៍ប្រជាជនកម្ពុជាទេគឺបំរើប្រកូលហ៊ុនសែនជាកម្មសិទ្ធិរបស់ហ៊ុនសែនបើសិនជាមើលទៅឃើញថាគណៈបព្វជិជនជាកម្មសិទ្ធិរបស់ត្រកូលហ៊ុនសែនមានរឿងអីត្រូវខ្លាចពីថាពាក្យមួយម៉ាត់ហ្នឹងថាគណៈបព្វជិជនបានការពារទឹកដីឯងបានការពារព្រៃបានបំរើផលប្រយោជន៍ខ្មែរទេបើអត់បានបំរើផលប្រយោជន៍ខ្មែរគុំខ្លាចទីចតខាច់ជាកម្មសិទ្ធិរបស់ហ៊ុនសែនម្ល៉េះពូដឹកគុនតើការចាប់សឹកប្រសង់ដូចនេះតើខុសទៅនឹងច្បាប់ពុទ្ធសាសនាយ៉ាងណាដែរគណៈដែរដោយថាប្រសង់គ្រាន់តែបញ្ចេញនៅមតិឬក៏ពុទ្ធិកាឬក៏អ្វីផ្សេងផ្សេងហ្នឹងបាទចំណានពូបើនិយាយពីរឿងច្បាប់វិញបើចំពោះភិក្ខុដែលគេអាចចាប់សឹកបានរុះត្រាតែទូសគរុទូសគរុទូសមានទូសធួន4យ៉ាងមានបរាជិកមានលុយគ្រប់សម្បត្តិគេមានសម្លាប់មនុស្សមានសេតមីធនៈធំប៉ុន្តែបើសិនជាការចោតប្រកាន់ថាមានភិក្ខុអង្គណាប្រព្រឹត្តខុសនឹងគរុទូសទូសធួនទាំង4ដោយអាត្មាបានរឹមបាញ់មិញនេះហើយมันមានមូលហើយរោភោះតាំងมันឃើញអ្នកដែលចឹងជាអ្នករងគ្រោះជាអ្នកត្រូវទូសទូសនឹងវាត្រឡប់ទៅលើចោតហើយនឹងអ្នកចាប់ហ្នឹងក៏ប៉ុន្តែជាចំពោះសង្គមខ្មែរអ្នកចោតនិងអ្នកចាប់គឺជាអ្នកធ្វើច្បាប់អញ្ចឹងអ្នកចោតនិងអ្នកចាប់គេធ្វើច្បាប់ហើយគេធ្វើច្បាប់គេចង់ថាយ៉ាងណាស្រេចនឹងមិត្តគេចង់ចាប់អ្នកណាស្រេចនឹងគេថាដូច្នេះចំពោះទិលហើយក៏ជាស្ដែងអំពើអយុត្តិធម៌ជាស្ដែងនេះសូមញាតិញោមក្រោកឈរជាមួយនឹងប្រសង់ឆ្នាំ2018នេះដោយឱកាសដែលគេជិះជៀនយើង25ឆ្នាំមកហើយគឺកុហកឲ្យយើងទៅបោះឆ្នោតបោះឲ្យគេជិះជៀនយើងបោះឲ្យគេធ្វើច្បាប់ដើម្បីចាប់យើងដូច្នេះសម្រាប់ឆ្នាំ2018សូមមេត្តាគុំឆោតទៅបោះឆ្នោតឲ្យគេធ្វើច្បាប់ចាប់យើងដូច្នេះគេចាប់បណ្ដាញប្រសង់អេកេរីកគេចាប់ក្រុមអាត្មាដែលជាអ្នកស្មោះត្រង់នឹងព្រះឈើស្មោះត្រង់នឹងទឹកដីស្មោះត្រង់នឹងពុទ្ធបរិស័ទហ៊ានពាក្យលីដើម្បីយុត្តិធម៌នឹងសង្គមខ្មែរយើងនេះឲ្យវាថ្លៃថ្នូរ
ហើយគេធ្វើបាបយើងថ្ងៃនេះការឈឺចាប់របស់សមាជិកបណ្ដាញប្រសង់អេក្រិកថ្ងៃនេះមិនមែនឈឺចាប់តែគ្រូសាស្ត្របណ្ដាញប្រសង់ទេហើយក៏មិនមែនឈឺចាប់តែក្រុមគ្រូសាស្ត្របងហ៊ុនសភានីនិងបងសេងនារ៉ាទេគឺឈឺចាប់ដល់ពុទ្ធសាសនិកខ្មែរដើម្បីឆ្លើយតបនិងជួយផ្ដល់យុត្តិធម៌ពីបេះដូងនិងឆន្ទៈរបស់ពួកយើងកុំបោះឆ្នោតអានឹងរឿងមួយត្រូវកុំទៅបោះឆ្នោតពីព្រោះបោះឲ្យគេបញ្ឆោតបោះឲ្យគេធ្វើច្បាប់ដើម្បីចាប់យើងព្រោះមើលទៅទោសនៃការចាប់ផ្សឹកនេះគឺទោសនៃសំផលភវិជ្ជាទោសនៃការនិយាយភាសាឫសគន់ទោសនៃការនិយាយភាសាលេងសើចចំអកជាមួយនឹងពួកអញ្ញាធិស្រុកជាអភិបាលស្រុកហើយគេបានសិក្សាដឹងមិនមែនចោតទេកន្លែងនេះអភិបាលស្រុកលងទីសឹងនឹងគឺវាមិនមែនខ្មែរសត្វសាស្ត្រវាមិនមែនខ្មែរសត្វសាស្ត្រទេគេបានដឹងថាលងទីនឹងគឺជាកូនយួនដែលគេយកមកភ្ញាស់មានន័យថាអងយួនដែលគេយកមកភ្ញាស់នឹងសម្បុកខ្មែរដល់វាញើសចេញពីសម្បុកខ្មែរវាខ្លាចជាអ្នកគ្រប់គ្រងសម្បុកខ្មែរអានឹងគេបានឃើញពុតប្រកាសអញ្ចឹងកាលណាយើងចាក់ចំចំណុចរសើបរបស់ពួកអ្នកដែលមានឈាមជើងពីហាណូយមកគ្រប់គ្រងទឹកដីខ្មែរគឺវាភ័យខ្លាចណាស់គេត្រូវចាប់សឹកអ្នកណាដែលហ៊ាននិយាយការពុតអ្នកណាដែលមើលឃើញការពុតហើយហ៊ានប្រាប់បរិស័ទហ្នឹងហើយរឿងទាំងអស់នេះអត់មានខុសវិន័យទេចម្រើនពោះរឿងប៉ុណ្ណឹងតែគុណតើតើគុណមានការព្រួយបារម្ភអ្វីផ្សេងទៀតដែរទេប្រសិនបើសមាជិករបស់ព្រះអង្គជាច្រើនទៀតហ្នឹងរងនឹងការគំរាមកំហែងការចាប់សឹកឬក៏ការចោទប្រកាន់ទៅលើបញ្ហាបដិវត្តពណ៌អីផ្សេងផ្សេងហ្នឹងតើគុណអាត្មានេះទទួលហើយអត់ព្រួយទេក៏ពីព្រោះសមាជិកអាត្មាយើងបានចិត្តច្បាស់ហើយអាត្មាដោយអាត្មានិយាយដល់ដែនដល់ដែនហើយគឺថាអាត្មាបានរៀបចំផែនការមួយទទួលខុសត្រូវនឹងជួយផ្ដល់យុត្តិធម៌ក្នុងពេលណាមួយដែលយើងអាចធ្វើបានទោះខុសត្រូវតាមបែបណាទៅក៏អាត្មាជួយទី1ពេលគេចាប់សមាជិកអាត្មាដាក់គុកអាត្មាចិញ្ចឹមអាត្មាផ្ដល់លទ្ធភាពឲ្យរស់អត់ឲ្យគ្រូសាមានបន្ទុកទេឧទាហរណ៍គ្រូសាព្រះអង្គហ៊ុនសុផានីអពុកស្លាប់យើងធ្វើបន់យើងធ្វើផ្ទះអស់យើងចិញ្ចឹមព្រះអង្គហ៊ុនសុផានីឲ្យព្រះអង្គហ៊ុនសុផានីចេញពីពន្ធនាគារមកវិញយើងផ្ដល់ថវិកាឲ្យរៀនត្រឡប់មកព្រះអង្គសេងនារាវិញក៏យើងធ្វើអញ្ចឹងដែររឿងទី2យើងរងគ្រោះថ្ងៃនេះថ្ងៃណាមួយដែលយើងមានឱកាសស្មាប់ពំពោះពួកនឹងវិញទាំងអស់គណាហើយបើសិនជាឧបជាខ្មែរមិនហ៊ានមានឆន្ទៈពំពោះគុណបុត្រខ្មែរស្នេហាជាតិយ៉ាងដូច្នោះអាត្មានឹងរោមាត់ឈូបាយយកមកពំពោះនៅក្នុងប្រទេសថៃឲ្យទៅបណ្ដ្រៃជាតិខ្មែរវិញគឺអត់ចូលមកស៊ីទេចំណិនពូគឺយើងមានផែនការច្បាស់អានឹងហើយជាការបដិញ្ញាមិនមែនមិនខ្លាចមិនមែនមិនជិះចាប់ទេដល់ស្អាយយើងខ្លាចយើងជិះចាប់ទៅយើងផ្លាស់ប្ដូរការខ្លាចការភ័យខ្លាចនិងការជិះចាប់ឲ្យខ្លាចទៅជាផែនការជាតិវិញបើសិនជាយើងយកការពីខ្លាចនិងការជីចាប់ត្រឹមតែការជីចាប់មិនពង្រឹងការពីខ្លាចនិងការជីចាប់ឲ្យទៅជាផែនការជាតិវិញដែលយើងអស់ហើយហើយជាតែយើងត្រូវបានគេជិះជឿនគេប្រើយើងដូចគូក្របីគេលើកនិមមកដាក់គេវៃពីក្រោយអានឹងយើងអត់ចង់បានសភាវៈជាតិសាសមួយខ្លាចជាគូក្របីដែលគេវៃក្នុងនិមប្រទេសទេចរិនពូកណានៅគុណក្រោយពីមានការចាប់ផ្សឹកប្រកាយការដាក់គុកព្រះអង្គហ៊ុនសុផានីផ្សេងផ្សេងកន្លងមកនេះតើសមាជិកបណ្ដាញប្រសង់ឯករាជ្យហ្នឹងសប្ដាហ៍នេះមានការរៀបរៀងក្នុងការបំពេញនៅទូនីតិឬក៏សកម្មភាពរបស់ខ្លួនក្នុងសង្គមដែរទៀតគុណមែនទែនទៅមិនមានការភ័យខ្លាចទេក៏ប៉ុន្តែអាត្មាមិនចង់ឲ្យប្រសង់ធ្វើអាត្មាអញ្ជើញកម្លាំងរក្សាកម្លាំងទុកធ្វើផែនការស្នូលផែនការស្នូលដោយញាតិញោមបានជ្រាបហើយឆ្នាំ2017គឺយើងធ្វើកិច្ចការបោះឆ្នោតផែនការស្នូលទី2គឺយើងធ្វើការបោះឆ្នោតឆ្នាំ2018ផែនការស្នូលទី3គឺយើងទៅធ្វើកិច្ចការដាំដើមឈើដើម្បីរក្សាសហគមន៍ខ្មែរយើងឲ្យជាសហគមន៍បៃតងហើយអនាគតជាប្រភពសេដ្ឋកិច្ចនិងកញ្ញូងនិងនូននឹងជាធនធានសេដ្ឋកិច្ចសម្រាប់50ឆ្នាំទៅមុខទៀតដោយសារអាត្មាវិភាគឃើញថាអាត្មាគ្មានលទ្ធភាពលើកថ្មតកោឲ្យកើតនិកោឲ្យលក់សម្បត្តិយកប្រាក់អត់ទុនដោយ
ពពាកបរោះខ្មែរយើងខំបង្កើតអង្គទូជាជាតិខ្មែរទេក៏ប៉ុន្តែអាត្មាមើលឃើញថាសមត្ថភាពអាត្មានិងសមាជិកអាចដាំបេងដាំកញ្ញូងដាំនាងនួនដាំធ្នង់ដាំជាទៀលនៅតាមសហគមន៍ខ្មែរហើយ40ឆ្នាំទៅមុខទៀតអរបស់ទាំងអស់នេះខ្ល้ายទៅជាប្រភពចំណូលសេដ្ឋកិច្ចសម្រាប់អញ្ចឹងនឹងការពីជាតិខ្មែរបន្តអញ្ចឹងរឿងបណ្ដាញប្រសង់ត្រឡប់មកវិញអត់មានខ្ល้ายសម្បត្តិទេក៏ប៉ុន្តែអាត្មាមិនចង់ឲ្យចាញ់ធ្វើសកម្មភាពណាមួយហើយមិនចង់ប្រមូលសមាជិកប្រធានដែលគេមើលមកឃើញថាយើងមានកម្លាំងគេអាចចោទយើងថារៀបចំធ្វើអបគមឬរៀបចំធ្វើបដិវត្តពួរហើយគេចាប់សមាជិកយើងម្ដងមួយដែលធ្វើឲ្យស្ថានភាពនៃការភីខ្លាចនឹងចេះតែកើនធំឡើងធ្វើឲ្យអ្នកដែលមានចន្ទៈមានការភីខ្លាចនឹងរារេដូច្នេះហើយបានអាត្មារក្សាយុទ្ធសាស្ត្រយើងធ្វើទៅតាមផែនការយុទ្ធសាស្ត្រមិនខ្តតដើម្បីពង្អួតឲ្យក្លែងចាប់កូនឬក៏មិនខ្តតដើម្បីឲ្យសកាចូលស៊ីសម្បុកក្នុងពងតែចាត់ទុកពួកអ្នកដើរនាំខ្មែរសពថ្ងៃនេះជាសត្វសកានិងជាពស់វែកដែលចូលចិត្តស៊ីពងមិនក្នុងសម្បុកហើយជាពងសច្ចរិតទេសមាជិកអាត្មាគឺអាត្មាចាត់ទុកជាពូជសច្ចរិតជាគ្រាប់ពូជសច្ចរិតដែលអាចយកទៅប្រើប្រាស់ដើម្បីជាតិសាសន៍ខ្មែរយើងបានចំណិនពូកណាដឹកគុណតើដឹកគុណនឹងមានការអប់រំឬក៏មានយុទ្ធសាស្ត្រយ៉ាងណាក្នុងការអប់រំដល់បណ្ដាញសមាជិកបណ្ដាញប្រសងឯករាជ្យរបស់រគុណនៅក្នុងប្រទេសកម្ពុជានឹងកំឲ្យដូចថាមានការចាប់សឹកប្រកាយឬក៏មានការបៀតបៀនអីផ្សេងៗពីសំណាក់សមត្ថកិច្ចហ្នឹងកណាខ្មែរបានលើកជាទស្សនៈពញ្ញុលក្នុងក្រមរួចហើយថាភាសាទាំងឡាយណាដែលនិយាយទៅគេអាចចោទនិងចាប់យើងដាក់គុកបានសូមមេត្តាកាត់បន្ថយការងារទាំងឡាយណាដែលយើងធ្វើគ្រាន់តែឃើញកូនរូបទៀតតែមិនបង្ហាញស្មារតីនៃការក្រោកឈរតស៊ូនឹងរបបផ្ដាច់ការសូមប្រកាសអរគុណម្ចាស់សមាជិកបណ្ដាញប្រសង់គ្រប់អង្គមីតាកាត់បន្ថយបើយើងនិយាយដើម្បីគេចាប់យើងនិយាយឲ្យគេចោតសូមកាត់បន្ថយបើហានិភ័យមកដល់យើងដោយសារការប្រើប្រាស់អេរិយាបទនិងពាក្យសម្ដីរបស់យើងធ្វើឲ្យប៉ះពាល់បេសកកម្មអាយុជីវិតជាតិរបស់យើងសូមមីតាកុំប្រើសូមព្រះអង្គឈរលើជំហរយុទ្ធសាស្ត្រមួយដែលយើងនិយាយឲ្យមនុស្សមានស្មារតីងើបឈររឹងមាំតស៊ូជាមួយរបបផ្ដាច់ការចាំយើងធ្វើហើយរឿងទី2បើសិនភាសាទីឯណាដែលមិនចេញពីគោលការណ៍យុទ្ធសាស្ត្រមិនមែនជាបេសកកម្មរបស់សមាជិកបណ្ដាញប្រសងនិងគោលការណ៍ស្នូលរបស់បណ្ដាញទេសូមព្រះអង្គមេត្តាគុំនិយាយឲ្យគេចោតនឹងចាប់អានេះជាផែនការនៃការអប់រំសមាជិកអាត្មាចំណានពូគណៈរគុណជាចុងក្រោយតើរគុណមានដូចថានឹងមានការតស៊ូមតិបែបណាខ្លះដើម្បីឲ្យមានការដោះលែងឬក៏ការដោះលែងប្រសងដែលគេទឹមសមត្ថកិច្ចទឹមចាប់សឹកនឹងគណៈរឿងឆ្លៃតោចំពោះព្រះអង្គស្តារាយើងបានអសេនណារាយើងបានរៀបចំរួចស្រួលហើយមានសវត្ថភាពហើយអាត្មារកវិធីរួចស្រួលប៉ុន្តែអាត្មាសូមមិននិយាយថាអាត្មាធ្វើអីហើយចំពោះព្រះអង្គហនសផានីយើងបានតស៊ូក្តីគ្រប់កលែងហើយប៉ុន្តែយើងជឿថាបើសិនជារបបនេះនៅមិនទោះជាយើងមិនខុសហើយអាយុកាលឬក៏ថាអាញាយុកាលនៃការចោតប្រកាន់នឹងវាផុតក៏គេមិនឲ្យយើងផុតដែរពីនៅតែចង់ចាប់និងចោតយើងតាមពីណាក៏គេធ្វើបានដូច្នេះយើងមិនខំប្រឹងចំណាយធនធានធ្វើការតស៊ូមតិតាមផ្លូវទេតែយើងទុកធនធានដើម្បីចិញ្ចឹមមនុស្សវិញអពុត្មាគឺថាបើសិនតែយើងចំណាយលុយអស់4 5000ដុល្លារ10000ដុល្លារទៅធ្វើការតវ៉ាតាមដងផ្លូវប៉ុន្តែយើងវិភាគឃើញថាប្រកបតាគេមិនលេងទេពួកអាញាយុការហូក៏គេមិនលេងដែរដូចជាយើងឧទាហរណ៍មើលគេចាប់ឃុំមុនការកាត់ទោស6ខែប៉ុន្តែហូ6ខែក៏គេនៅតែឃុំទូអង្គដោយក្រុមសខាជាដើមថ្នាក់មីប៉ាផងដូច្នេះអាត្មាវិភាគឃើញចំណោះនេះអាត្មានឹងមិនតស៊ូមតិយកលុយចំណាយទេសក់ចិត្តទុកលុយដើម្បីចិញ្ចឹមនិងបណ្ដោះស្មារតីបន្តឲ្យស
លួងលោមឲ្យអ្នកដែលបានតែជ្រុលគេចាប់ទៅហើយគេស្អកទៅហើយយើងរកវិធីជួយស្រង់ទឹកចិត្តតាមរយៈការចិញ្ចឹមនិងទុកថវិកាជូនពេលគេត្រឡប់មកវិញនិងពង្រឹងស្មារតីគេបណ្ដោះគេឲ្យទៅថ្នាក់សកលវិទ្យាល័យដើម្បីវិលមកបំរើសង្គមនិងបំរើបណ្ដាញតទៅទៀតហើយថ្មីជឿថាទោះតាគេស្អកគេខ្លាចតែជាអ្នកមានប្រពន្ធមានកូនឈោទីតាំងណាក៏ដោយបើទស្សនៈនិងបេសកកម្មនៃការបំរើជាតិនៅក្នុងបេះដូងរបស់គេគឺជាសមាជិកបណ្ដាញឯងទោះជាគ្រហស្ថក៏ដោយចំណានពោះគណៈសូមថ្វាយបង្គំចំពោះពេលវេលារបស់ប្រជាជនបុត្របន្ទិញជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះគណៈសូមថ្វាយបង្គំនិងសូមជម្រាបលាគណៈអូចំណានពោះបានលោកនៅនឹងជាទីមេត្រីសហគមន៍ជនជាតិដើមភាគតិចភ្នំរស់នៅឃុំដាក់ដាំស្រុកអូរាំងខេត្តមណ្ឌលគិរីអះអាងថាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច Mega First បានជួឆាយហុំពាត់ដីព្រៃស្រោងដីព្រៃអភិរក្សនិងតំបន់ទឹកអូរធម្មជាតិអស់ជាច្រើនហិកតាដើម្បីដាំដូងព្រៃនៅរយៈពេលប្រមាណខែចុងក្រោយនេះសហគមន៍ចាត់ទុកសកម្មភាពជួឆាយនេះថាជាការបំពានកិច្ចសន្យាវិនិយោគលើប័ណ្ណបញ្ជា001របស់របបលោកហ៊ុនសែនលោកហេងសកលរាយការណ៍ព័ត៌មាននេះសហគមន៍ជនជាតិដើមភាគតិចភ្នងរស់នៅភូមិពូលេះឃុំដាក់ដាំស្រុកអូរាំងកំពុងព្រួយបារម្ភពីការបាត់បង់ព្រៃដំណាំព្រៃអរិយព្រៃកប់សពនិងទឹកអូរធម្មជាតិដែលផ្ដល់ជីវៈចម្រុះបំរើជីវភាពពលរដ្ឋរាប់ពាន់គ្រួសារនៅតំបន់នោះកំពុងប្រឈមការបាត់បង់ជាបន្តបន្ទាប់សមាជិកសហគមន៍ការពារព្រៃឈើភូមិពូលេះលោកច្រត់ខ្លាតឲ្យដឹងថាតាំងពីឆ្នាំ2017រហូតមកទល់ពេលនេះក្រុមហ៊ុនបានសម្រុកឈូឆាយដីព្រៃស្រោងព្រៃអរិយនិងព្រៃដំណាំអស់ជាង500ហិកតាថ្មីទៀតលោកថាកន្លងទៅតំណាងក្រុមហ៊ុនបានសន្យាចំពោះមុខសហគមន៍ថានឹងកាត់ជ្រៀលផលប៉ះពាល់ចេញដោយមិនឈូឆាយដីព្រៃស្រោងនិងព្រៃដំណាំរបស់ជនជាតិដើមភាគតិចនោះទេតែផ្ទុយទៅវិញក្រុមហ៊ុនមិនបានអនុវត្តតាមការសន្យារបស់ខ្លួននោះឡើយបាទភ័យព្រួយនេះខ្លាចបាត់បង់ទំលាប់ទំនៀមរបស់ខាងជាតិដើមភាគតិចពួកខ្ញុំនឹងព្រៃកាប់សាប់នឹងព្រៃកាប់ខ្មោចនឹងប្រភពទឹកនឹងចម្រុះសัตว์ព្រៃហើយនឹងរកផលអនុផលហ្នឹងបើក្រុមហ៊ុនគេវាយព្រៃនឹងឈូសឆាយអស់ហ្នឹងអត់មានកន្លែងរកផលអនុផលទេបងបរិសុទ្ធដដែលបន្តទៀតថាក្រុមហ៊ុននេះបានអារំលំដើមឈើនៅជុំវិញអូនឹងទប់ទឹកអូធ្វើជាទំនប់ដើម្បីស្រោចដំណាំបង្កឲ្យអូធម្មជាតិចំនួន2គឺអូផ្លាយនិងអូពុលរិញរាក់នៅតំបន់ខ្លះនាំឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋរាប់ពាន់គ្រួសារនៅស្រុកចំនួន3នៃខេត្តមណ្ឌលគិរីដែលមានទំលាប់ប្រើប្រាស់ទឹកអូទាំងនេះតាំងពីដើមមកលោកថាតំបន់នោះមានសក្តានុពលដោះលូតលាស់រុក្ខជាតិកម្រមួយចំនួនដែលផ្ដល់ផលប្រយោជន៍ដល់សហគមន៍កំពុងបាត់បង់ជាបណ្ដាបណ្ដាបាទក្រុមហ៊ុននោះអត់បាននេះទេអត់បានកាត់ខ្វៀលទេអីដំណំដីព្រៃអីនឹងចេះតែគាត់នេះចុះភ្លាមហើយគាត់សិក្សាគាត់ដាក់គ្រឿងចាក់មឈូសឆាយហ្មងអញ្ចឹងអាដីប៉ះពាល់នឹងវាមិនបានຕ້ອງដាក់ទៅថ្នាក់ជាតិណាបើថ្នាក់ខេត្តហ្នឹងគេអត់មិនដោះស្រាយហ្មងអាស៊ីស្រីមិនអាចរកប្រភពតកតងតំណាងក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច Mega First ដើម្បីសុំការបញ្ជាក់ជំវិញការចោទប្រកាន់នេះបាននៅឡើយទេនៅថ្ងៃទី4ខែឧសភាក្រុមហ៊ុន Mega First Malaysia ទទួលបានដីសម្បត្តិជិត 10,000 ហិកតានៅស្រុកអូរាំងជាប់ស្រុកពេជ្រជ្រេដាខេត្តមណ្ឌលគិរីតាមរយៈអនុក្រឹត្យរបស់រដ្ឋាភិបាលតាំងពីឆ្នាំ2012កន្លងទៅសហគមន៍បានដាក់ពាក្យបណ្ដឹងទៅតុលាការនិងអាជ្ញាធរខេត្តសុំដកអាជ្ញាប័ណ្ណក្រុមហ៊ុននេះតែគ្មានលទ្ធផលអ្នកភូមិថាសហគមន៍មានភស្តុតាងច្បាស់លាស់ដែលបញ្ជាក់ថាក្រុមហ៊ុននេះបានបំពានកិច្ចសន្យាវិនិយោគនិងបានឈូសឆាយដីព្រៃអរិយព្រៃកប់សពព្រៃជំនឿនិងព្រៃដែលសហគមន៍ប្រើប្រាស់បែបប្របីនេះអស់ជាង2000ហិកតាកាលពីឆ្នាំ2015
មេឃុំដាក់ដាមលោកចាស់ណាលើកឡើងថាអាជ្ញាធរឃុំបានចាត់ឲ្យមន្ត្រីឃុំចុះពិនិត្យមើលបញ្ហានេះរកឃើញថាមានការឈូសឆាយតំបន់ព្រៃមួយចំនួនដែលសហគមន៍ចាត់ទុកថាជាព្រៃអភិរក្សនិងព្រៃស្រោងលោកថាអាជ្ញាធរឃុំបានបញ្ជូនរបាយការណ៍អំពីរឿងនេះទៅថ្នាក់លើរួចរាល់អស់ហើយដើម្បីឲ្យមានការដោះស្រាយជាវិជ្ជមានជូនប្រជាពលរដ្ឋលោកបន្តថែមថាអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធមិនទាន់ចុះមកកំណត់ព្រំតំបន់កាត់ជ្រៀលផលប៉ះពាល់ចេញនៅឡើយទេបណ្ដាលឲ្យសហគមន៍នៅតែមានមន្ទិលនេះស្រុកខេត្តហ្នឹងក៏ថាកាត់កាត់ហ្នឹងយើងតែមិនថាជំនិតមិនកំណត់ទេគាត់ថាយើងអាចថាដឹងឮថាថាកាត់កាត់ជ្រៀលហ្នឹងតែយើងមិនដឹងជំនិតថាខ្លាញ់នឹកជ្រៀលមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាមានប្រសាសន៍ថាសមាគមអាត់ហុកបានចុះទៅអង្កេតផ្ទាល់ដល់ទីតាំងឃើញមានការឈូសឆាយមែនក៏ប៉ុន្តែលោកមិនទាន់វាយតម្លៃថាដីព្រៃដាលក្រុមហ៊ុនឈូសឆាយនោះមានភាពមិនប្រក្រតីកម្រិតណានោះទេព្រោះកំពុងរងចាំអាជ្ញាធរជំនាញវាយតម្លៃលោកថាសមាគមអាត់ហុកកំពុងស៊ើបអង្កេតបន្ថែមលើភាពមិនប្រក្រតីមួយចំនួនរបស់ក្រុមហ៊ុននេះនិងភាពអសកម្មរបស់អាជ្ញាធរពាក់ព័ន្ធក្នុងការដោះស្រាយបញ្ហាប្រឈមជូនប្រជាពលរដ្ឋលោកសង្កត់គាត់ថាបើក្រុមហ៊ុនបំពេញកិច្ចសន្យាវិនិយោគក្រុមហ៊ុនត្រូវទទួលខុសត្រូវចំពោះមុខច្បាប់និងត្រូវប្រឈមដកអាជ្ញាប័ណ្ណអញ្ចឹងករណីនេះហើយដែលធ្វើឲ្យសមាគមយើងកំពុងតែមានការព្រួយបារម្ភដែរដោយសារឃើញថាដំណោះស្រាយនៃការដោះស្រាយនេះវាចេះតែមានការអូសបន្លាយកាន់តែឆ្ងាយទៅឆ្ងាយទៅដំណោះនេះវាខ្លាចទៅជាជំងឺមហារីកអីចឹងទុកព្រមអត់តាន់ហើយក៏ប្រឈមទៅនឹងការដកអញ្ញាប័ណ្ណដែរអាហ្នឹងបើសិនជាក្រុមហ៊ុនបានរំលោភបំពានទៅនឹងលិខិតបទខាងចិត្តយុទ្ធហើយនឹងច្បាប់នានាដែលពាក់ព័ន្ធទៅនឹងសិទ្ធិដែររដ្ឋាភិបាលផ្ដល់ឲ្យគាត់សហគមន៍បានថែមថាជនជាតិដើមភាគតិចតូនត្អែពីការបាត់បង់ប្រភពទឹកប្រើប្រាស់នៅតំបន់អូផ្លាយនិងអូពុលដែលសម្បូរត្រីសាច់ដល់អ្នកភូមិនៅស្រុកចំនួន3នៃខេត្តមណ្ឌលគិរីដែលជាមូលហេតុបង្កផលប៉ះពាល់ជីវភាពនិងមុខរបរពលរដ្ឋលើពីនេះដីដាលក្រសួងបរិស្ថានផ្ដល់ទៅឲ្យក្រុមហ៊ុន Mega First គឺជាតំបន់ព្រៃស្រោងសម្បូរដោយធនធានធម្មជាតិមានតម្លៃហើយដីដាលក្រុមហ៊ុនបានឈូសឆាយគឺជាដីសហគមន៍រក្សាទុកចុះបញ្ជីជាដីត្រៀមបម្រុងសហគមន៍ខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនៅនឹងជាទីមេត្រីព័ត៌មានដាច់ដライមួយទៀតវិញពីខេត្តក្រចេះយ៉ាងហោចណាស់មានពលរដ្ឋនៅក្នុងខេត្តនេះចំនួន6នាក់បានស្លាប់បាត់បង់ជីវិតនិង15នាក់ផ្សេងទៀតកំពុងជួយសង្គ្រោះបន្ទាន់ដែលអាចបណ្ដាលមកពីការបរិភោគទឹកដែលមានជាតិពុលកាលពីល្ងាចថ្ងៃទី4ខែឧសភាឆ្នាំ2018នៅភូមិស្រែណូនឃុំកន្ទួតស្រុកចន្ទបុរីក្រមមន្ត្រីសុខាភិបាលមានការសង្ស័យថាការពុលនេះអាចបណ្ដាលមកពីការបរិភោគទឹកដែលដងពីអូរហើយមានសារធាតុថ្នាំពុលបច្ចុប្បន្នជនរងគ្រោះបាននិងកំពុងជួយសង្គ្រោះពីក្រមគ្រូពេទ្យនៅមន្ទីរពេទ្យបង្អែកខេត្តខណៈដែលមន្ត្រីជំនាញនិងអាជ្ញាធរកំពុងស្វែងរកពីមូលហេតុដែលនាំឲ្យមានការពុលនេះបាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងអ្នកគ្រូយ៉ាងសមុទ្រដែលជាអ្នកគ្រូស្ម័គ្រចិត្តក្នុងភូមិស្រែណូនដែលបានដឹងអំពីករណីទាំងនេះបាទជំរាបសួរអ្នកគ្រូយ៉ានសមុទ្រហ្ឡូចា៎ជំរាបសួរកូនបាទអ្នកគ្រូតើអ្នកគ្រូអាចបាទអ្នកគ្រូតើអ្នកគ្រូអាចរៀបរាប់អំពីមូលហេតុនៃការកើតឡើងនៅបញ្ហានៃការពុលនៅក្នុងភូមិរបស់អ្នកគ្រូនេះបានទេបាទចំពោះបញ្ហាដែលកើតឡើងមកគឺខ្ញុំបានដឹងខ្លះខ្លះតែនៅក្នុងភូមិចា៎ដំបូងគឺបញ្ហានេះកើតឡើងដោយអ៊ុំស្រីរបស់ខ្ញុំស្គាល់ណាទៅតាមតម្លៃស្បខ្ញុំចាប់ពី27ចាខ្ញុំចាប់ពី27គឺអង្គរបស់ខ្ញុំព្រឹកហ្នឹងបានកើតជំងឺអត់ញោមទៀតមកគឺគាត់មានអាការៈស្វាងផ្នែកស្វាងផ្នែកឈឺទ្រូងឈឺកហ
បតិដាក់ដាក់ទៅហានតិចតិចហ្មងកាលពីថ្ងៃសុខទី4ហ្នឹងបាទជាមួយគាត់ក៏ចេះតែបណ្ដោយអរដែលពូអើយអំពីរបស់ខ្ញុំគឺកាលពីថ្ងៃសុខទី27 27នៅថាខែមេសាកន្លងមុនហ្នឹងបាទចាចាតែនឹងពូអំស្រីខ្ញុំគឺទីនៅខិតនៅក្នុងខែមេសាចុងខែមេសាបាទបាទចាំមកទៀតយ៉ាគាត់ថាជំងឺនឹងហើយគឺគាត់បាននិយាយរៀបរាប់ប្រាប់ខ្ញុំថាព្រឹកនោះគឺគាត់នៅទីសម្រាប់មកគឺគាត់មានអាការៈហេវស្វាងខ្នែកត្រើមើលមនុស្សអត់ស្គាល់នឹងខ្ញុំជាសញ្ញាចិត្តទេហើយនឹងឈឺត្រង់ឈឺពោះរាំកោចាតែរសៀលមក3គឺគាត់បានខាងខ្ញុំនឹងគាត់តតងទៅថ្ងៃអាយ៉ាខេថ្ងៃឡានបែបគឺគាត់បានទីគាត់ទៅទីតាំងអាចនឹងបាទប៉ុន្តែឥឡូវតើស្ថានភាពរបស់គាត់យ៉ាងម៉េចហើយគាត់ទីចំពោះស្ថានភាពឥឡូវគឺដល់ចំណុចគុំវិញចាប់ពីក្នុងថ្ងៃហ្នឹងហ្មងគឺមានឡានជំនួយច្រើនណាស់ដែលចូលដឹកនាំដល់ចូលដឹកអ្នកភូមិទៅទី8ណាហើយក្នុងឡានមានអ្នកជំនួយ4ទៅ5អ្នកឬមានឡានខ្លះចូលដល់8អ្នកទៀតអញ្ចឹងអង្គមានេះគឺខ្ញុំអ្នកភូមិគួរខ្លួនឲ្យអ្នកភូមិខ្លះគាត់មានការភ័យខ្លាចតែថាពីមុនមកអ្នកភូមិដែលមានកើតគ្រឿងបែបហ្នឹងថាភ្លាមភ្លាមទេបើមិនទីគឺអាចនាំទៅដល់ប៉ែតអាចខ្លះជានេះតែនេះគឺក្នុងមួយថ្ងៃហ្នឹងឡានទៅ3ទៅ4 5ចូលមកដឹកអ្នកជំងឺវិញមានបញ្ហាខ្លាំងឡើងជំងឺអ្នកគ្រូអឺទីកន្លែងស្គប់នឹងទេដូចជាអ្នកគ្រូអឺអ៊ំរបស់អ្នកគ្រូហ្នឹងគាត់ពុលអីគេដែរគាត់ពុលទឹកឬក៏អឺហើយបើសិនជាពុលទឹកតាពុលតាទឹកហ្នឹងនៅចម្ងាយប្រហែលពីភូមិហើយអូហ្នឹងឈ្មោះអីគេដែលអ្នកភូមិបានយកទឹកហ្នឹងយកមកទទួលទានហ្នឹងចំពោះការពុលវិញអត់តោះកំណត់ក្នុងការថាពលអីទេពួកអីអាការៈរបស់គាត់គាត់មិនគាត់មិនតាន់បានពិសាអីឬក៏យ៉ាងនេះទេគាត់តាមទៅស្ងប់ចម្ងាយមកគឺគាត់មានអាការៈដូចនឹងហ្មងបាទចាចុះចំណាយគឺគាត់មានអាការៈដូចនឹងហើយអ្វីទៅគាត់គាត់តាន់ពិសាដែរបាទជួយអ្នកគ្រូដឹងទេថាតើអ្នកដែលស្លាប់នៅខាងនេះគាត់បាទអ្នកគ្រូមានដឹងទេថាអ្នកដែលស្លាប់នៅក្នុងពេលបច្ចុប្បន្ននេះថាតើពួកគេនឹងអាការៈដែលមូលហេតុដែលបណ្ដាលឲ្យស្លាប់នោះដោយសារអាការៈអីខ្លះដែរអ្នកគ្រូហើយដោយសារពុលអីដែរអ្នកគ្រូចាជំងឺស្លាប់ប្រហែលថ្ងៃនេះអាការៈគឺដូចជាពុលគឺជំងឺចាក់ដើមតិចទៅតិចផ្សេងហ្មងតិចផ្សេងតិចផ្សេងទៅមកដល់ខ្លួនហើយគាត់មកទៀតគឺត្រង់ជួយពោះហើយជួយដល់កហើយមួយទៀតមានការជួយក្បាលវិលមកហើយរកក្អួតហើយការក្អួតរបស់ពួកគាត់ខ្ញុំពិតឃើញអ្នកផ្ទះចិត្តខ្ញុំនេះគឺក្អួតចេញមកគឺលឿនហ្មងអ្នកគ្រូថាអ្នកគ្រូដឹងថាពួកគាត់ទទួលទានអីដែរបាទអ្នកគ្រូតាអ្នកគ្រូដឹងថាតើពួកគាត់ទទួលទានអីដែរដូចថាមានការរាយការណ៍មកថាមានការពុលទឹកដែលពលរដ្ឋដងពីអូនៅក្បែរនោះតើនេះជាការលើកឡើងត្រឹមត្រូវដែរទេអ្នកគ្រូបាទតែជាការបរិភពរបស់គាត់នេះគឺតាមមូលដ្ឋាននេះគឺមិនមកដល់ពួកគាត់បរិភពទីអត់ដីទេពីព្រោះសង្កេតទៅលើការបរិភពដូចជាធម្មតាធម្មតាតែបើជាមានហេតុអីស្រាប់តែមួយគឺមានអាការៈបែបហ្នឹងហ្មងគឺថាយើងកំឡុកគាត់អត់បាននិយាយទៅវិញ
សំដៅទៅលើអ្វីទៅនឹងការពលអ្វីយើងអត់ដឹងហើយក៏ទៅដឹងទឹកម្ដងវាអត់ចង់ទៅលើគាត់ថាវាជាការពលប្រភេទណាយើងអត់ដឹងគឺរកសញ្ញាចេញមកដូចគ្នាអញ្ចឹងអរំខានការឆ្លងរបស់ពួកគាត់ឆ្លងគ្នាម្ដងឬក៏ការបរិភោគអីដូចជាដូចជាស្ទះយ៉ាងដូចជាមានបរិភោគដូចធម្មតាការហូបការអីរបស់គាត់ដូចទីទឹកអីគឺពីយើងបានលើធម្មតាឬក៏ទៅស្ថាទឹកដល់ទៅធម្មតាបាទអញ្ចឹងបាទអ្នកគ្រូឥឡូវសំណួរគាត់ថានេះថាអ្វីទៅបាទអ្នកគ្រូសំណួរចុងក្រោយរបស់ខ្ញុំថាតើខាងក្រសួងសុខាភិបាលក្តីខាងអាជ្ញាធរក្តីមានបានកំណត់ទៅលើមុខសញ្ញាឬក៏បញ្ហានៃការពុលនឹងហើយឬនៅអ្នកគ្រូបាទយ៉ាងទីពួកគឺសុខាភិបាលវិញការកំណត់នូវមុខសញ្ញាឬប្រភេទនៃរោគសញ្ញានេះគឺខ្ញុំអត់ដឹងច្បាស់ណាគ្រូថាខ្ញុំអត់មានការតេតងពីគាត់អត់ដឹងថាការកំណត់នូវពួកគាត់ប្រភេទណាឬក៏បញ្ហានៃរោគសញ្ញានេះយ៉ាងមិនចេញមកទេអញ្ចឹងព័ត៌មាននេះក៏តែអញ្ញាធិភូមិអីក៏អាចនឹងច្បាស់អីគឺគាត់អាចយកជាមួយគ្នាទៅអាចនឹងច្បាស់ដោយសារមានតកតងគាត់អត់ចូលបាទមានបញ្ហាអីបាទតែពីគាត់ទៅជួយអីគឺពួកគាត់ប្រកាន់ណាស់ក្នុងការជួយពីពលរដ្ឋណាគឺអញ្ញាធិទាំងហើយទៅជួយថាទីដើរពួកគាត់ប្រកាន់ណាស់តែបាទបានអ្នកគ្រូសូមអរគុណច្រើនអ្នកគ្រូដែលបានចំណាយពេលជាមួយនឹងវត្ថុអាស៊ីសេរីនៅពេលនេះបាទចា៎អរគុណជំរាបលាបាទជំរាបលាបានលោកនៅនឹងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកគោរងធ្វើពិធីរៃអង្គថាវិការពីសហគមន៍ខ្មែរនៅទូទាំងសហរដ្ឋអាមេរិកដើម្បីគាំទ្រដល់យុទ្ធនាការបោះឆ្នោតតំណាងរាស្ត្រសហព័ន្ធអាមេរិកសម្រាប់បេក្ខជនលោក Alan Lowenthal នៅចុងឆ្នាំ2018ខាងមុខនេះប្រធានអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកលោកទូចវិបុលអះអាងថាការខិតខំជួយជ្រោមជ្រែងរបស់អង្គការលោកដល់លោក Alan Lowenthal ដោយសារតែភាពដឹងគុណអំពីកិច្ចខិតខំប្រឹងប្រែងរបស់តំណាងរាស្ត្រអាមេរិករូបនេះដែលតែងចេញមុខតស៊ូមតិដើម្បីស្ដារឡើងវិញនូវសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសហរដ្ឋអាមេរិកនឹងធ្វើការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសហព័ន្ធរបស់ខ្លួននៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2018ខាងមុខសហរដ្ឋអាមេរិកមានតំណាងរាស្ត្រសហព័ន្ធរបស់ខ្លួនចំនួន435នាក់ហើយមានសមាជិករដ្ឋប្រសិទ្ធិចំនួន100នាក់លោកទូវិបុលបញ្ជាក់ថាយុទ្ធនាការនៃការរៃអង្គាសថវិការបស់លោកដើម្បីជួយលោក Alan Lowenthal នឹងធ្វើឡើងនៅថ្ងៃទី13ខែឧសភាក្នុងទីក្រុង Long Beach រដ្ឋ California ជាងនេះទៅទៀតលោកអំពាវនាវឲ្យសហគមន៍ខ្មែរនៅទីនោះនាំគ្នាជួយជ្រោមជ្រែងលោក Alan Lowenthal ឲ្យបានច្រើនដើម្បីលើកទឹកចិត្តលោកឲ្យបន្តការតស៊ូខាងផ្លូវរដ្ឋសភាក្នុងបុព្វហេតុជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានលោកនៅនេះទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនៅនេះរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាប់ផ្សេងផ្សេងនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបានលោកនៅនេះជាទីមេត្រីជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ស្ដីអំពីជំហរចុងក្រោយរបស់គណៈបកសង្គ្រោះជាតិចំពោះការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខកម្មករឡអិតបញ្ចាំខ្លួនដើម្បីហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់បទសម្ភាសន៍ទាំងនេះដោយមេត្រីបាទលោកណានៀងជាទីមេត្រីកិច្ចប្រជុំគណៈកម្មការចំពោះកិច្ចនៃគណៈបក្សសង្គ្រោះជាតិរយៈពេល3ថ្ងៃបានបញ្ចប់កាលពីថ្ងៃសុក្រទី4ខែឧសភាម្សិលមិញនេះបាទជាបន្តទៅទៀតនេះសូមស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត
និងមន្ត្រីនាំពាក្យរបស់គណៈបក្សសង្គ្រោះជាតិគឺលោកយ៉ែមពញរិទ្ធស្ដីពីលទ្ធផលនៃកិច្ចប្រជុំនេះដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរអាដាមយ៉ែមពញរិទ្ធបាទបាទជម្រាបសួរលោកសិនចំបុតខ្ញុំបាទសូមអរគុណណាស់ដែលអាដាមមកប្រជុំ 3-4 ថ្ងៃហើយចប់ពីប្រជុំនឹងឆ្លៀតឱកាសមកផ្ដល់បទសម្ភាសន៍ដល់អាស៊ីស្រីព្រៀមអាដាមបើតាមខ្ញុំដឹងនេះគឺជាលើកទី1ហើយដែលគណៈកម្មាធិការចំពោះកិច្ចរបស់គណៈបក្សសង្គ្រោះជាតិក្រោយពីរបបលោកហ៊ុនសែននឹងបានរំលាយគណៈបក្សទៅនឹងបានមកជួបគ្នាផ្ទាល់តែម្ដងដើម្បីពិភាក្សាគ្នាដាក់ផែនការយុទ្ធសាស្ត្ររបស់គណៈបក្សតើអាដាមអាចជម្រាបជូនប្រជាពលរដ្ឋខ្មែរអ្នកគាំទ្រគណៈបក្សគ្រូជាតិឬប្រជាពលរដ្ឋខ្មែរជាទូទៅថាតើគណៈកម្មការចំពោះកិច្ចរបស់គណៈបក្សសង្គ្រោះជាតិដែលប្រជុំគ្នា3ថ្ងៃនេះលើកចេញផែនការយុទ្ធសាស្ត្រអីខ្លះដែរអាដាមបាទអរគុណលោកចិនចិនបុតជាការពិតគណៈកម្មការចំពោះកិច្ចនៃគណៈបក្សសង្គ្រោះជាតិបានជួបជុំគ្នាដើម្បីសិក្សាធ្វើការវាយតម្លៃពីការងារដែលបានកំណត់ពីលើកមុនមកហើយនឹងធ្វើការកំណត់ផែនការយុទ្ធសាស្ត្រកម្មវិធីបន្តហើយអ្វីដែលសំខាន់នោះគឺដោយសារពីមុនយើងនៅបែកខ្ញែកពីគ្នាហើយកិច្ចពិភាក្សាការងារតាមប្រមាណគឺធ្វើតាមរយៈទៅទូរស័ព្ទទៅអ្នកតំណងឆ្លងឆ្លើយពីមុនយើងបានកំណត់គោលដៅមួយដែលយើងឲ្យឈ្មោះថាគោលដៅនយោបាយកិច្ចការទូតដើម្បីសូមឲ្យសហគមន៍អន្តរជាតិក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសហ្នឹងលោកចូលរួមតាមដានដឹងឮពីស្ថានភាពស្ថាននយោបាយនៅប្រទេសកម្ពុជាហើយចូលរួមចំណែកជួយដោះស្រាយថ្ងៃនេះយើងជួបជុំគ្នាដើម្បីធ្វើការសិក្សាវិដំឡើងពីការងារកន្លងផុតមកហើយយើងយល់ឃើញថាថ្ងៃផុតកំណត់នៃការចុះបញ្ជីឈ្មោះគណៈបកនយោបាយនិងបេក្ខជននយោបាយដើម្បីចូលរួមការបោះឆ្នោតខាងមុខហ្នឹងគឺនៅថ្ងៃទី14ខែឧសភាដូច្នេះនៅសល់ពេលរយៈពេល9ថ្ងៃ10ថ្ងៃទៀតហ្នឹងគឺនឹងផុតកំណត់យើងយល់ឃើញថាការងារនោះដែលគ្មានការចូលរួមពីគណៈបក្សសង្គ្រោះជាតិវាជារឿងមួយដែលយើងត្រូវជជែកគ្នាច្បាស់លាស់ពិតប្រាកដនៃពាក្យនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ឆ្លោះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋហើយនឹងទូនីតិរបស់បកប្រឆាំងជាដើមទាំងអស់នេះដែលយើងបានជជែកគ្នាបាទក៏ប៉ុន្តែតើផែនការយុទ្ធសាស្ត្រនឹងក្រៅតែពីជជែកគ្នាអំពីរឿងថាតើការបោះឆ្នោតនឹងធ្វើយ៉ាងម៉េចដើម្បីឆ្លុះបញ្ចាំងឆន្ទៈពលរដ្ឋដូចជាដើមហ្នឹងតើមានកំណត់ហើយនៅថាគណៈបក្សសង្គ្រោះជាតិនឹងទៀមទាឲ្យប្រជាពលរដ្ឋនឹងធ្វើពាក្យការមិនទៅបោះឆ្នោតដូចជាដើមពីព្រោះអ្នកណាក៏ធ្លាប់ឮដែរគឺលោកសំរងស៊ីដែលជាប្រធានចលនាសង្គ្រោះជាតិដែលដាច់ចេញពីសង្គ្រោះជាតិទេក៏ប៉ុន្តែគាត់ក៏ជាអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិហើយក៏ជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិដែរតែងតែអំពាវនាវថាឲ្យប្រជាពលរដ្ឋពីឯកាជាដើមតើនឹងមានជំហរស្តីងគ្នានឹងដែរទេក្នុងកិច្ចប្រជុំប្រហែលថ្ងៃនេះមានការសម្រេចចិត្តបែបនឹងនៅបាទជាជំហានទី1យើងប្រាពាកថាជាជំហានទី1ពីនេះដល់ថ្ងៃទី14ខែឧសភាយើងនឹងខិតខំឲ្យអស់លទ្ធភាពឲ្យអស់សមត្ថភាពដើម្បីស្វែងរកដំណោះស្រាយវិបត្តិនយោបាយតាមផ្លូវការទូតហើយចុងក្រោយនេះដែលខាងជប៉ុនលោកកំពុងតែចូលរួមដើម្បីស្វែងរកដំណោះស្រាយដល់សន្តិវិធីនៃអហិង្សាហើយផុតពីនេះទៅយើងនឹងបានគិតគូរថាប្រសិនបើក្រោយថ្ងៃទី14ឧសភាវាអាចចេញជាពីរផ្លូវហើយថាផ្លូវទី1មានដំណោះស្រាយដោយមានការពន្យារពេលនៃការចុះឈ្មោះបោះឆ្នោតពន្យារពេលនៃថ្ងៃបោះឆ្នោតទៅជាដើមជារឿងមួយហើយមួយទៀតហៅថាការបិទ
បញ្ជីត្រឹមប៉ុណ្ណោះដោយគ្មានការចូលរួមពីគណៈបក្សប្រជាជាតិជាដើមដូច្នេះទាំងពីរផ្នែកនេះយើងបានពិភាក្សាគ្នាហើយយើងបានគិតថាប្រសិនបើគ្មានគណៈបក្សប្រជាជាតិចូលរួមសក្តីសម្រាប់ចិត្តរបស់រាជដែលធ្លាប់តែគ្រប់គ្រងគណៈបក្សប្រជាជាតិជាលទ្ធផល2013 2017យើងបានឃើញយ៉ាងច្បាស់ដែលយើងអប្រើពាក្យថាឆ្លោះបញ្ចាំងពីទឹកចិត្តរបស់ប្រជាពលរដ្ឋលោកចង់ឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវតាមរយៈការបោះឆ្នោតកន្លងផុតមកហើយសំឡេងឆ្នោតក៏យើងដឹងថាទទួលស្គាល់ការបោះឆ្នោតនោះស្មើនឹងពាក្យកណ្ដាលនៃអ្នកបោះឆ្នោតនិយាយខ្លីថាពាក្យកណ្ដាលនៃនគរពាក្យកណ្ដាលប្រទេសដូច្នេះការរំលាយគណៈបក្សសង្គ្រោះជាតិជាការរំលាយបំណងប្រាថ្នារបស់ប្រជាពលរដ្ឋជាពាក្យកណ្ដាលប្រទេសយើងមិនអាចថាការបោះឆ្នោតមួយដោយគ្មានគណៈបក្សសង្គ្រោះជាតិឆ្លោះបញ្ចាំងពីឆន្ទៈប្រជារាស្ត្របានទេពីព្រោះប្រជារាស្ត្រលោកបានផ្ដល់សេចក្ដីទុកចិត្តពាក្យកណ្ដាលនគរទៅហើយហើយប្រសិនបើគ្មានការចូលរួមរបស់គណៈបក្សសង្គ្រោះជាតិពេលនោះប្រជាពលរដ្ឋលោកនឹងធ្វើការសម្រេចចិត្តតាមបែបផ្សេងផ្សេងដោយការមិនទៅបោះឆ្នោតពីព្រោះគ្មានជំរើសទៅគណៈបក្សណាមួយដែលគាត់ពេញចិត្តឯជាដើមមានយើងបានទៅជួយគ្នាហើយមានគោលជំហរប្រហាក់ប្រហែលគ្នាដែរបាទអាដាមបានលើកឡើងអំពីជប៉ុននេះយើងបានឃើញព័ត៌មានផ្សព្វផ្សាយច្រើនណាស់ខាងឯកអគ្គរដ្ឋទូតជប៉ុនពីខាងជប៉ុនពីគីជប៉ុននឹងបានលើកឡើងថាចង់ឃើញការបោះឆ្នោតមួយនៅប្រទេសកម្ពុជាដែលមានគណៈបកប្រឆាំងច្រើនចូលរួមនឹងចំណុចទី1ហើយចំណុចទី2ថាចង់ឃើញការបោះឆ្នោតនៅប្រទេសកម្ពុជាឆ្លោះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្ញុំគិតថាយើងអាចស្វែងយល់បានពីពាក្យថាគណៈបកប្រឆាំងដូច្នេះចំពោះយើងយល់ឃើញថាគណៈបកប្រឆាំងគឺជាគណៈបកដែលទទួលបានសម្ដែងឆ្នោតពីប្រជាពលរដ្ឋមានអសនៈនៅរដ្ឋសភាហើយមិនចូលរួមដឹកនាំរដ្ឋាភិបាលនោះបានគេហៅថាគណៈបកប្រឆាំងគណៈបកដតីទៀតដែលនៅខាងក្រៅមិនទាន់មានអសនៈនៅសភាពិតមែនតែមិននៅក្នុងរដ្ឋាភិបាលមិននៅក្នុងសភាគេមិនអាចប្រើពាក្យថាជាគណៈបកប្រឆាំងបានទេពីព្រោះជានិយមន័យនៃគណៈបកប្រឆាំងសម្ដែងភាគតិចនៅក្នុងសភាគឺតាល់តែមានអសនៈនៅសភាសិនហ្នឹងចំណុច1ហើយ2013យើងមានគណៈបកប្រឆាំងតែមួយគឺគណៈបកសង្គ្រោះជាតិបើសិនណាមានគណៈបក23ដែលមិនចូលរួមរដ្ឋាភិបាលយើងអាចប្រើពាក្យថាគណៈបកប្រឆាំងធំជាងគេគណៈបកប្រឆាំងបន្តបន្តដែលមានអសនៈនៅសភាដូច្នេះនិយមន័យនៃគណៈបកប្រឆាំងយើងយល់ឃើញថាគឺគណៈបកប្រឆាំងដែលមានអសនៈនៅសភាមិនមែននៅគណៈបកទៅតែប្រកាសថ្ងៃនេះឬក៏គណៈបកដែលប្រកាសជាយូរមកហើយហើយមិនដែលបានចូលរួមតស៊ូមតិប្រឆាំងក្នុងនៃគោលនយោបាយនៅក្នុងរដ្ឋសភានោះទេតាមពិតខ្ញុំក៏ទើបបានស្វែងយល់ពីពាក្យថាគណៈបកប្រឆាំងនឹងដែរដូច្នេះនិយមន័យនៃគណៈបកប្រឆាំងតែម្ដងគឺមានន័យថាគណៈបកដែលមិនកាន់ដំណែងនៅក្នុងរដ្ឋាភិបាលហើយដែលមានអសនៈនៅក្នុងសភានឹងបានរាប់ថាគណៈបកប្រឆាំងជាការប៉ះយើងយល់ឃើញអញ្ចឹងបាទបាទជាការយល់ឃើញមកអាដាមឬមួយក៏ជានិយមន័យដែលគេទទួលស្គាល់ជាទូទៅចំពោះខ្ញុំយើងគិតថាជានិយមន័យទូទៅដែលគេប្រើពាក្យថាគណៈបកប្រឆាំងគណៈបកសម្ដែងភាគតិចបាទដូច្នេះមុននឹងលើកថាសម្ដែងភាគតិចបានន័យថាតើតើប្រៀបធៀបនឹងគណៈបកដែលមានសម្ដែងភាគច្រើននៅក្នុងរដ្ឋសភាអញ្ចឹងហើយបានគេតែងតែមានគណៈបកសម្ដែងភាគច្រើនសម្ដែងភាគតិចគណៈបកកណ្ដាលថាបានគណៈបកប្រឆាំងដូច្នេះមានន័យថាភាសារបស់ភាគីជប៉ុននេះគឺជាភាសាការទូតមួយជៀសវាងកុំឲ្យនិយាយថាត្រូវតែមានគណៈបកសង្គ្រោះជាតិចូលរួមដោយប្រទេសដទៃទៀតគឺគ្រាន់តែប្រើពាក្យថាគណៈបកប្រឆាំងពិតសំដៅទៅគណៈបកសង្គ្រោះជាតិនឹងឯងហើយខ្ញុំយល់ថាជាភាសាទូតមួយគេសំដៅទៅគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែក្រៃលោកមិនលើកចំថាជាគណៈបកសង្គ្រោះជាតិតែជាគណៈបកប្រឆាំង
បាទអាដាមថាគណៈកម្មការចំពោះកិច្ចងារមកប្រជុំកិច្ចប្រជុំរបស់គណៈកម្មការចំពោះកិច្ចដែលនាំគ្នាប្រមូលគ្នាពីគ្រប់ទិសទីមកជួបគ្នានៅរដ្ឋធានី Washington វិញម្ដងអាដាមថាមកដល់ពេលនេះគឺការលើកផែនការយុទ្ធសាស្ត្រនឹងនៅតែមកទល់ពេលនេះនៅតែផែនការយុទ្ធសាស្ត្របន្តមកទៀតក្នុងរយៈពេល9ថ្ងៃតទៅទៀតនេះនៅតែបន្តការងារការទូតដើម្បីឲ្យមានអន្តរាគមន៍ពីអន្តរជាតិដើម្បីធ្វើយ៉ាងណាឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលបោះឆ្នោតវិញបានអញ្ចឹងឯងជាការពិតយើងនៅតែមានជំនឿនិងសង្ឃឹមថាអាចនឹងមានដំណោះស្រាយវិបត្តិនយោបាយដូច្នេះការនយោបាយការទូតដែលយើងខិតខំធ្វើទាំងប្រមាណក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលផ្ដល់មតិយោបល់ទាំងប្រមាណយើងសង្ឃឹមថារាជរដ្ឋាភិបាលគណៈបកកម្មាណាចនឹងលោកនឹងសិក្សាស្វែងយល់បន្ថែមពីការដោះស្រាយបញ្ហាដែលកើតមានបញ្ហាដែលកើតឡើងបង្កើតឡើងដោយគណៈបកកម្មាណាចខ្ញុំបានលើកពាក្យថាมันអាចពិតពេលបានបាទយើងទាំងអស់គ្នាពាក្យនេះมันជាឆ្លោះបញ្ចាំងការពិតប្រមាណពីព្រោះទៅទៅហើយថ្មីថ្មីការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាគឺមានការពិជាពេលយើងសួរថាហេតុអីបានមានការពិជាពេលពីព្រោះរំលាយគណៈបក្សសង្គ្រោះជាតិត្រូវការធ្វើច្បាប់ដើម្បីបែងចែកឲ្យគណៈបក្សសង្គ្រោះជាតិទាំងនៅសភាទាំងនៅក្រមសាគមសង្កាត់ឲ្យតំណាងរាស្ត្រថ្មីដែលទៅចូលទៅយកកៅអីដែលគ្មានសម្លេងគ្រប់គ្រងពីរាស្ត្រទៅយកកៅអីរបស់គណៈបក្សសង្គ្រោះជាតិដែលរាស្ត្រផ្ដោតស្រេចទុកចិត្តឲ្យទាំងក្រមប្រសាគុំសង្កាត់ស្រុកខេត្តអីឆ្នាំតលរៀបចំរួចរាល់ហើយបានលោករៀបចំការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាដូច្នេះយើងឃើញថ្មីថ្មីมันយូរប្រហែលផងតែពីខែមករាតែម្ដងដូច្នេះការពជាពេលយើងនៅតែសង្ឃឹមថាដើម្បីរកដំណោះស្រាយការផ្សះផ្សាជាតិពិតប្រាកដពាក្យថាផ្សះផ្សាជាតិបានន័យថាមិនមែនមានតែមួយចំហៀងហើយអត់មួយចំហៀងពីព្រោះការគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិមានរហូតដល់ជាងពាក់កណ្ដាលប្រទេសដែរជំហររបស់គណៈកម្មការចំពោះកិច្ចដែលទៅជ័យគ្នា3ថ្ងៃនេះតើការពជាពេលនឹងត្រូវការពជាពេលប្រហែលខែដែរបើសិនជាទៀមទាមានការពន្យាពេលខ្ញុំគិតថាកិច្ចការនោះយើងអាចពិភាក្សាគ្នាបានទីមួយមានការដោះលែងឯកឧត្តមកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដើម្បីដឹកនាំជជែកការងារបន្តទៀតតើត្រូវការពន្យាពេលរយៈពេលប្រមាណឲ្យមានលក្ខណៈស្មើភាពត្រឹមត្រូវឲ្យមានបរិយាកាសនយោបាយល្អដែលអាចចូលរួមការបោះឆ្នោតមួយដែលយើងតែងតែឲ្យពាក្យថាដោយសេរីនិងត្រឹមត្រូវយុត្តិធម៌បានបាទអាដាមក្រៅពីសញ្ញាដែលថាអាចនឹងពន្យាបានមានសញ្ញាវិជ្ជមានដែលធ្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ធ្វើក្នុងការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាថ្មីនេះតើមានសញ្ញាអីទៀតដែរទេដែលធ្វើឲ្យមានសង្ឃឹមពីកត្តានយោបាយការទូតជាមួយនឹងអន្តរជាតិទៅវិញពីព្រោះចុងក្រោយនេះយើងឃើញមានសារដែលផ្ញើទៅពីសហគមន៍អឺរ៉ុបពីអង្គការសហប្រជាជាតិផ្នែកខាងសិទ្ធិមនុស្សតាមប្រមាណគឺបញ្ជាក់តាមនីតិវិធីដែលគេបានប្រាប់ពីមុនមកគេនឹងបន្តទៅទៀតបើបសិនណាគ្មានដំណោះស្រាយនយោបាយយើងចង់ឲ្យមានការផ្សះផ្សាជាតិមានដំណោះស្រាយនយោបាយដើម្បីឲ្យមានស្ថិរភាពស្ថិរភាពសន្តិភាពនិងអភិវឌ្ឍប្រទេសជាតិពីព្រោះស្ថិរភាពសង្គមទាល់តែមានភាពយុត្តិធម៌ក្នុងសង្គមសិនបាទអាដាមខ្ញុំបាទចង់សួរអំពីរឿងបញ្ហាផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិបន្តិចនេះគឺជាលើកទី1ហើយអាដាមក៏បានជម្រាបដែរថាជាលើកទី1ហើយក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិដែលគណៈកម្មការចំពោះកិច្ចហ្នឹងបានមកប្រជុំគ្នាតតាំងគ្នាហើយខ្ញុំក៏បានឃើញការបង្ហោះរូបនៅលើបណ្ដាញសង្គមតែមានអ្នកស្រីប៊ូសុខួរមានអាដាមហូវាន់មានកញ្ញាកឹមមនោវិជ្ជាអីជាដើមហើយការពិតអ្នកណាក៏ដឹងដែរថាមានការមិនចុះសម្រុងគ្នាខ្លះដែលឃើញផ្សព្វផ្សាយ
យនៅលើបណ្ដាញសង្គម Facebook តើក្នុងការដែលប្រជុំជួបមុខគ្នាទាំងអស់គ្នាបែបនេះតើមានសភាពរលូនទៅទេព្រមព្រៀងគ្នាជាធ្លុងមួយទេមកដល់ពេលនេះឬមួយក៏មានការតឹងតែងណាដែរនៅក្នុងការជជែកពិភាក្សាគ្នានេះការប៉ុន្តែការជួបជជែកដោយផ្ទាល់យើងអាចហៅថាមានឱកាសដើម្បីបញ្យលពីទស្សនៈពីគំនិតរបស់យើងក្នុងនាមជាអ្នកដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិมันមានការជជែកឲ្យតឹងតែងតែគ្រាន់តែយើងអាចយល់គ្នាបានពីគោលបំណងនិងពីទិសដៅហើយអ្វីដែលខុសគ្នាដែលយើងឲ្យឈ្មោះថានៅយុទ្ធសាស្ត្រនិងផ្លូវដើរដើម្បីទៅដល់គោលដៅហើយការជជែកគ្នានោះយើងបានយល់គ្នាច្រើនហើយកិច្ចការទាំងនោះយើងនឹងបន្តទៅកិច្ចការការទូតជាមួយគ្នាហើយនឹងការទាមទារតស៊ូឲ្យមានការវិលត្រឡប់មកវិញស្ថានភាពនយោបាយនៅកម្ពុជានោះបាទអាដាមឧបមាថាបើសិនជាដល់ថ្ងៃទី14ខែឧសភាគឺជាថ្ងៃចុងក្រោយនៃការបិទបញ្ជីលែងទទួលគណៈបកឬមួយក៏បេក្ខជនដើម្បីចូលរួមការបោះឆ្នោតនៅខែកក្កដានឹងហើយហើយមិនមានសញ្ញាណាមួយថានឹងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលវិញឬមួយមិនសញ្ញាណាមួយថានឹងមានការពន្យារពេលបោះឆ្នោតទេតើគណៈបកសង្គ្រោះជាតិឬមួយគណៈកម្មការចំពោះកិច្ចរបស់គណៈបកសង្គ្រោះជាតិនឹងធ្វើអីទៀតយើងបានសិក្សាពីបញ្ហានោះចំណុចទី1យើងថាយើងរហូតដល់ពេលនេះយើងខិតខំពន្យល់ប្រជាប្រដ្ឋឲ្យមានការអត់ធ្មត់ដើម្បីស្វែងរកដំណោះស្រាយដែលសន្តិវិធីតាមនយោបាយការទូតជាដើមក៏ប៉ុន្តែក្រោយថ្ងៃទី14ប្រសិនបើគ្មានគណៈបក្សប្រជាជនចូលរួមទេគ្មានការដោះលែងឲ្យដំកឹមសខាដោះលែងសកម្មជននយោបាយបើកសិទ្ធឲ្យអ្នកសារព័ត៌មានអ្នកទស្សនាសការរួចពីពន្ធនាគារជាដើមនោះពេលនោះប្រជាប្រដ្ឋលោកត្រូវការសម្លេចដោយខ្លួនឯងហើយជាគោលការណ៍គណៈបក្សប្រជាជនប្រកបណាគឺយើងមិនទៅចូលរួមឬអបអរនឹងការបោះឆ្នោតដែលมันមានលក្ខណៈសេរីនិងត្រឹមត្រូវនោះទេហើយមានលក្ខណៈមិនឆ្លោះមិនចាំងពីទឹកចិត្តរបស់ប្រជាពលរដ្ឋដូច្នេះកិច្ចការទាំងអស់នោះយើងនឹងបន្តទៅទៀតបាទបាទអាដាមកិច្ចប្រជុំគណៈកម្មការចំពោះកិច្ចនេះខ្ញុំបាទឃើញដូចជារៀបរាប់ជាងឃើញមន្ត្រីជាន់ខ្ពស់មួយចំនួនចូលរួមហើយអត់ឃើញអាដាមសំរៀងស៊ីទេតើអាដាមសំរៀងស៊ីចូលរួមទេគ្រាន់តែមិនថតឬមួយគាត់ជាសមាជិកធម្មតាមិនចូលរួមក្នុងគណៈកម្មការចំពោះកិច្ចនេះគណៈកម្មការចំពោះកិច្ចនៃគណៈបក្សប្រជាជាតិយើងមាន5រូបបាទមានលោកជំទាវមូសូហូអេងចាអៀងរូបខ្ញុំកមនោវិជានិងលោកយឹមសវណ្ណបាទដូច្នេះមាន5រូបដែលត្រូវចូលរួមក៏ប៉ុន្តែដោយលោកយឹមសវណ្ណលោកអវត្តមានបានចូលរួមយើងមាន4នាក់ហើយយើងបានស្នើសុំឲ្យគណៈកម្មការចន្ទ្រៃនៃគណៈបក2រូបចូលរួមជាមួយចឹងហើយបានកិច្ចប្រជុំមានគ្នា6នាក់បាទបាទដូច្នេះមិនមានអាដាមសំរងស៊ីទេបាទបាទអាដាមសំណួរចុងក្រោយរបស់ខ្ញុំបាទអាដាមខ្ញុំក៏មិនសូវមានឱកាសបានសម្ភាសអាដាមដែរតើអាដាមមានពីអីផ្ដាំផ្ញើដល់អ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅប្រទេសកម្ពុជាឬមួយនៅគ្រប់ជ្រុងជ្រោយលើពិភពលោកហើយនឹងប្រជាពលរដ្ឋខ្មែរទូទៅសូមផ្ដាំផ្ញើដល់បងប្អូនខ្មែរទាំងអស់ក្នុងកិច្ចការនយោបាយយើងត្រូវកិច្ចការនយោបាយការទូតផងហើយនឹងពង្រឹងគោលជំហរស្មារតីរួមរួមគ្នាដូច្នេះពាក្យពេចន៍ខ្លឹមសារក្នុងនៃញុះញង់បំបែកបំបាក់គណៈបក្សសង្គ្រោះជាតិក៏ជាវៀងពីព្រោះខ្លឹមសារញុះញង់បំបែកបំបាក់អាចមកពីខាងក្រៅពីខាងក្នុងយើងពិបាកនឹងគ្រប់គ្រងក៏ប៉ុន្តែជាជំហររបស់គណៈបក្សសង្គ្រោះជាតិអាចជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរឲ្យជ្រាបឲ្យច្បាស់ថាយើងរក្សាជំហរគណៈបក្សសង្គ្រោះជាតិរួមគ្នាជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីទាមទារតវ៉ាឲ្យមានស្ថានភាពល្អប្រសើរ
សម្រាប់ប្រទេសយើងក្នុងកិច្ចការបោះឆ្នោតដូច្នេះរាល់ការងារទាំងអស់យើងនឹងបន្តក្នុងនាមគណៈបក្សសង្គ្រោះជាតិជាមួយគ្នាទៅទៀតហើយយើងមិនមានការបែកបាក់ឬមួយក៏ការចោទប្រកាន់មានមែនហៅថាកិច្ចការបន្តិចបន្តួចទស្សនៈផ្ទុយគ្នាក៏ប៉ុន្តែអ្នកប្រជាធិបតេយ្យនិយមន័យអ្នកប្រជាធិបតេយ្យគឺបែបហ្នឹងគឺมันអាចឲ្យទស្សនៈមួយនោះដូចគ្នាទាំងស្រុង 100% ទេក៏ប៉ុន្តែជាគោលដៅរួមគឺយើងរួមគ្នាធ្វើការជាមួយគណៈបក្សសង្គ្រោះជាតិបាទបាទអរគុណអាដាមហើយខ្ញុំជឿថាអ្នកគាំទ្របានឮប្រសាសន៍អាដាមអំពីការថាអ្នកប្រជាធិបតេយ្យអាចលើកមតិផ្ទុយគ្នាប៉ុន្តែគោលដៅរួមធ្វើការជាមួយគ្នានៅតែធ្វើការដដែលពួកគាត់ប្រកាសជាបានរីករាយហើយខ្ញុំបាទក៏សូមអរគុណអាដាមតែប៉ុណ្ណេះហើយខ្ញុំជឿញត្រឡប់ទៅផ្ទះវិញឲ្យបានសេចក្តីសុខសบายតាមផ្លូវបាទសូមជម្រាបលាអរគុណជំនួយជម្រាបលាបាទអរគុណបាទលោកនៅនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកជិនច័ន្ទមុតជាមួយលោកចាំពញរិទ្ធអំពីគណៈកម្មការចំពោះកិច្ចនៃគណៈបកសង្គ្រោះជាតិដែលប្រមានថាប្រសិនបើគណៈបកសង្គ្រោះជាតិមិនអាចចុះឈ្មោះចូលរួមការបោះឆ្នោតបាននៅត្រឹមថ្ងៃទី14ខែឧសភាទេនោះគណៈបកនេះនឹងពិចារណាធ្វើពហិការបោះឆ្នោតនៅពេលខាងមុខកិច្ចបញ្ញាការប្រមាននេះធ្វើឡើងក្រោយពីគណៈកម្មការចំពោះកិច្ចរបស់គណៈបកនេះទើបបញ្ចប់កិច្ចប្រជុំរបស់ខ្លួនដើម្បីស្វែងរកដំណោះស្រាយនយោបាយតាមផ្លូវការទូត